คมเมื่อได้ยินแต่ตอนนั้นการช่วยบ่ខ្ញុំឃើញនៅពេលដែលគាត់ឡើងខ្លួនម្ដងៗឃើញថាបងប្អូនយើងពិតជាមានការគាំទ្រហូបជាវណាក៏ប៉ុន្តែអ្វីដែលបានបន្តចំពោះគាត់នេះគឺមិនសមហេតុសមផលទេគឺមិនអាចឲ្យគាត់មានជីវិតទីបានក៏មានតែខ្ញុំបានឮថាគាត់បាក់ដៃហើយម្ដាយគាត់បាក់ជើងនេះគឺខ្ញុំឮតាមរយៈអូនប្រុសខ្លួនណយតែគាត់បានឆាតនៅខ្ញុំគាត់ជា friend ក្នុង Facebook ខ្ញុំគាត់ឆាតមកថាតើបងអាចជួយបានទេហើយរយៈពេលតែមួយថ្ងៃទេមកថ្ងៃនេះមិនសមមិនសមមួយថ្ងៃគាត់ប្រាប់ដំណឹងមកខ្ញុំហើយថ្ងៃនេះខ្ញុំបានទៅនាំតាជាក្តីស្រឡាញ់ថាវិការបន្តិចបន្តួចព្រមទាំងមានអង្គទៅបងប្អូនមានតាមអាសាបាទអីគឺខ្ញុំសង្ឃឹមថាបងប្អូនដែលគាត់មានជីវិតទូទាសូមជួយគ្នាសូមមើលគ្នាផងទីទៀតខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅមើលកន្លែងស្នាក់អាស្រ័យរបស់គាត់ថាគាត់មានការលំបាកបែបណាជាជាក់ស្ដែងគឺលោកគ្រូក្នុងសាលារដ្ឋគាត់នៅទីនេះតោះចង់សួរថាពេលគ្រូចាប់ដើមមកលោកដល់នៅនេះថាគាត់ទទួលបានអីខ្លះពីគាត់គាត់ប្រតាជីវិតរបស់គាត់គួរតែមានអីជាងនោះអត់ទៅទេនេះគាត់នៅមានឱកាសដើម្បីបំរើអារម្មណ៍បងប្អូនអរគុណចុះថ្ងៃក្រោយបាត់បងគាត់ទៅយើងយំសោកស្ដាយក៏អត់មានអញ្ចឹងសូមឲ្យតម្លៃគាត់នៅពេលគាត់មានជីវិតហើយថាវិការរបស់នេះខ្ញុំធ្វើឲ្យធ្វើទៅខ្ញុំដឹងសំខាន់គឺមិនអាចបាក់ជើងទៀតបាទជាជំនាញមានការសុខស្ដាយនិងអនាគតទៅជំបាទាំងអស់គ្នាមិនមែនជាអ្នកធូរជាអ្នកមានអីទេប៉ុន្តែនេះជាអ្វីដែលខ្ញុំមានពីចិត្តចិត្តពីបេះដូងរបស់ខ្ញុំហើយมันពាក់ព័ន្ធរឿងនយោបាយឬរឿងអីគឺជាក្តីស្រឡាញ់ដែលចេញពីយើងខ្មែរទាំងគ្នាយើងត្រូវជួយគ្នាអត់មានអ្នកណាជួយយើងក្រៅពីបងប្អូនយើងអរគុណជំនាញបាយសុខបាយ